ញោមរក្សាសិលនៅមិនទាន់ចាំសង្ខារបត់ច្បាស់នៅមិនទាន់ចាំការសន្មតសិលរបស់ញោមច្បាស់នៅតែច្រឡំណាអញ្ចឹងដើម្បីបានសិលតទៅញោមនឹងរក្សាហើយរក្សាហ្នឹងគឺការអប់រំបន្ទុំកាយវិជ្ជាចិត្តរបស់ញោមតាមសិក្ខាបទអប់រំយ៉ាងម៉េចគឺថាការបញ្ញោមគិតក៏គិតទៅតាមសិក្ខាបទការបញ្ញោមនិយាយក៏និយាយកុំឲ្យប្រឆាំងសិក្ខាបទការបញ្ញោមធ្វើក៏ធ្វើកុំឲ្យខុសនឹងសិក្ខាបទនឹងបានការសិលហើយដើម្បីឲ្យត្រូវដើម្បីកុំឲ្យប្រឆាំងដើម្បីកុំឲ្យខុសសិក្ខាបទនឹងតលញោមចេះសិក្ខាបទនឹងច្បាស់អ្វីទៅសិក្ខាបទទី1ទី2ទី3ទី4ទី5អ្វីទៅជាការសន្មតសិលអ្វីទៅជាអានិសង្សសិលហើយយើងតាមការវិចារចិត្តរបស់យើងទៅតាមសិក្ខាបទទាំងអស់ដែលយើងបានអធិដ្ឋានយើងបានតាំងចិត្តរសារនឹងបានសិលកើតឡើងហើយយល់មកបាទឯសិលនឹងបើប្រែជាភាសាខ្មែរសាមញ្ញថាសីលធម៌គុណធម៌របស់មនុស្សសីលធម៌គឺជាអំពើល្អដែលយើងបានធ្វើដោយកាយធ្វើដោយវាចាធ្វើដោយចិត្តនាំឲ្យយើងនឹងមានភាពរំទុំសុភាពរៀបសារថ្លៃថ្នូរនឹងគេហៅថាសីលធម៌យល់មកកូនប្រុសកូនស្រីមានសីលធម៌គោរពមេត្តាបិតាយ៉ាងណាកុំគិតប្រមាថមើលងាយគាត់កុំនិយាយពាក្យសម្ដីប្រមាថមើលងាយគាត់កុំធ្វើការអ្វីៗដែលនាំទុក្ខនាំទុក្ខទៅដល់គាត់ជាសីលធម៌របស់កូនចំពោះមេត្តាបិតាជាសីលធម៌នឹងមនុស្សទាំងអស់ត្រូវការសង្គមណាក៏ដោយសង្គមណាក៏ដោយត្រូវការទាំងអស់សង្គមអាមេរិកសង្គមអរ៉ាំងសង្គមអង់គ្លេសសង្គមប្រទេសអភិវឌ្ឍឬក៏មិនទាន់អភិវឌ្ឍគឺត្រូវការសីលធម៌ណាស់អត់មានសីលធម៌គឺมันមានអ្វីនាំឲ្យមានការរស់នៅជាមួយគ្នាសុខសប្បាយរស់នៅក្នុងសង្គមគ្រួសារក៏មិនសុខសប្បាយអត់មានសេចក្ដីធម៌ឧទាហរណ៍ដូចជារឿងការមេសុមិច្ឆាចារាអញ្ចឹងបើសិនជាស្វាមីឬក៏ភរិយាក្បត់គ្នាអត់មានសេចក្ដីធម៌
អត់មានសេចក្តីសុខអីញោមបាទបែកបាក់គ្នាកើតចំនួនតោះតែងជាមួយគ្នារហូតដល់សម្លាប់គ្នាក៏មានដែរញោមណាព្រោះអីព្រោះតែអត់មានសិលអត់មានសីលធម៌អត់មានគុណធម៌ហើយកាមេសុមិច្ឆាចារានេះគឺជាសិក្ខាបទទី3នៃញោមដែលជាអ្នករក្សាសិល5អតនេទានាជាដើមបើសិនជាប្រពន្ធលួចប្តីប្តីលួចប្រពន្ធកូនលួចម៉ែឪញោមបងប្អូនលួចគ្នាតើមានសីលធម៌មកពីណាមានសេចក្តីសុខមកពីណាមានសេចក្តីចម្រើនមកពីណានៅក្នុងសង្គមគ្រួសារក៏គ្មានសេចក្តីសុខស្ងប់នឹងគ្មានទេហើយនៅសង្គមជាតិក៏គ្មានដែរតើសង្គមជាតិណាដែលគេខំប្រឹងលើកដំកើងមនុស្សល្អគឺមនុស្សដែលមានគុណធម៌សីលធម៌នឹងឯងលោកណាដែលមិនល្អមនុស្សនឹងនៅក្រៅសង្គមលោកណាដែលល្អមនុស្សនឹងអាចធ្វើការឲ្យរួមចាក់ក្រុមហ៊ុនឬក៏អង្គការសមាគមឬក៏រដ្ឋាភិបាលឯបានមនុស្សណាមិនល្អគេមិនទទួលយកទេយល់មកបើមិនសិនគេយកក៏លួចលាក់គេណាអញ្ញោមណាគេរកឃើញរឿងធំអញ្ញោមណាអញ្ចឹងសីលធម៌ឬក៏សិលនឹងសំខាន់ណាញោមយើងថាបាយទឹកនំចំណីលុយកាក់ទ្រព្យសម្បត្តិមាសពេជ្រកើកងពីទូសរការណីមើលទៅដូចជាសម្បូរហូរហៀមមានណាថ្លៃថ្នូរណាប៉ុន្តែរឿងហ្នឹងថ្លៃថ្នូរចំពោះអ្នកដែលមិនដឹងអញ្ញោមកណាអ្នកដែលគេមើលពីក្រៅមកអូអ្នកដឹងមានណាគេរកស៊ីអីគេចេះដឹងគេចំណាប់ចំនួនមកគេមានគ្រប់បែបយ៉ាងទាំងអស់ចាយលុយអស់ចាយលុយខ្វះទេប៉ុន្តែពេលដឹងរឿងខាងក្នុងមិនអោយគ្រប់បានណាយកយើងក៏មិនអាចគ្រប់បានអ្នកដតីក៏មិនអាចគ្រប់បានគេខ្លាចមកអូហើយរដ្ឋាភិបាលក៏មិនអាចជឿទុកចិត្តបានដែរបាទដោយសារតែគ្មានគុណធម៌គុណធម៌គឺជាអតិភិបទី1របស់មនុស្សយើងគ្រប់គ្នាហ្មងតាមបាននេះក្នុងព្រះសីពុទ្ធសាសនាហ្នឹងគឺមុននឹងធ្វើបុណ្យកុសលផ្សេងផ្សេងត្រូវរក្សាសីលហ្នឹងត្រូវសំសីលសមាធិសីលរក្សាសីលហ្នឹងដើម្បីអីដើម្បីធ្វើខ្លួនឲ្យល្អបរិសុទ្ធពីមុនមកមិនល្អយ៉ាងណាយ៉ាងណាយើងក៏វត្តចោលណាអើពេលវត្តចោលពេលហ្នឹងពេលដែលធ្វើបន្ទាននឹងខំប្រឹងតាំងចិត្តតាំងស្មារតីតាំងស្ទិអារម្មណ៍ទាំងអស់ដើម្បីនឹងរក្សាសិលញោមរក្សាសិលដូចជាយើងងូតទឹកជម្រះខ្លួនដូចជាយើងបោះសម្អាតចេញពីទីធ្លាផ្ទះរបស់យើងឲ្យស្អាតរួចហើយយើងចាប់ផ្ដើមធ្វើអ្វីមួយណាល្អតទៅទៀតអញ្ចឹងញោមហើយបើយើងមិនដឹងទៅខាបោះយើងដឹងរសាយ៉ាងម៉េចខាតញោមណាហ្នឹងដូចយើងដើរបើមិនដឹងផ្លូវយើងដើរយ៉ាងម៉េចខាតវែងញោមដើរម៉ូតូជិះឡានឬក៏ដើររួតអីយ៉ាងណាយ៉ាងណាត្រូវដឹងផ្លូវស្គាល់ផ្លូវឲ្យច្បាស់តាមផ្លូវណាទៅដល់ទីណាទៅរកអីបានអីណាញោមហើយបានយើងបានសិលពិតប្រកបសិលក៏អញ្ចឹងបុណ្យផ្សេងផ្សេងក៏អញ្ចឹងព្រោះយើងដឹងត្រូវមានបញ្ញាញោមកណាហើយបញ្ញាបានកើតដោយសារអ្នកដតីណាញោមអ្នកដតីគាត់ប្រាប់យើងពន្យល់យើងបង្ហាញយើងខ្លះខ្លះដ
ពេលយើងពិចារណាយើងសិក្សារៀនសូត្រអនុវត្តហ្នឹងយើងភ្លឺថ្លាដល់ខ្លួនយើងហ្នឹងហើយយើងអនុវត្តយើងឃើញផលយើងឃើញផលមកច្បាស់លាស់ទៅប្រកបមិនបាច់ពីណាមកបដាយើងយើងដឹងមកណាយើងណាដឹងដោយបញ្ញាមិនដឹងដោយសារតែមានបញ្ញាអីចឹងដំបូងយើងត្រូវរៀនណាញោមណារៀនមានគ្រូមានសភៅមានលោកមានអាចារ្យមានសាលាអីជាដើមនោះចំណេះដឹងទាំងអស់នោះយើងយកមកពិចារណាបានឃើញការពិតស្រេចចេះណាស់បើប្រាប់ពីគ្រូដែលអត់គ្រូមិនចេះណាខ្លះខ្លះយើងមិនចេះដឹងដោយសារតែគ្រូទេញោមយើងផ្សំនឹងបញ្ញាគ្រូយើងទៀតកណាផ្សំមិនគួរផ្សំជំនការគ្រូគិតមិនឃើញសះគិតឃើញអញអានឹងបញ្ញាផ្សំគុណចាស់បញ្ញាពីអន្តជាតិរបស់យើងផងបញ្ញាគឺជាការឃើញនៅការពិតហើយយើងអាចយកមកប្រតិបត្តិទៅតាមការពិតហ្នឹងអាចរួចផុតអំពីទុក្ខបានហ្នឹងបញ្ញាយល់មកបើបញ្ញានៅតែក្នុងសេចក្តីទុក្ខទេមិនមានបញ្ញាទេញោមទោះបីចេះមានសញ្ញាបត្រប៉ុណ្ណាក៏ដោយឲ្យតែនៅក្នុងរឿងនៅក្នុងរាវនៅក្នុងសេចក្តីទុក្ខហ្នឹងมันមានបញ្ញាដែរញោមមកហ្នឹងមានបញ្ញាដែរជាមានបញ្ញាយើងដោះទុក្ខបានបើយើងដោះទុក្ខមិនបានទេมันមានបញ្ញាញោមមកអឺបញ្ញាបើយើងមានក៏មានកម្រិតញោមណាកម្រិតនៃការដោះទុក្ខបានគឺមិនទាន់ដល់ថ្នាក់ហ្នឹងដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដែលព្រះអង្គត្រាស់ដឹងហើយលោកឃើញនៅអរិយសច្ចៈហើយលោកមិននៅពងើយតែម្នាក់ឯងឡើយញោមគឺលោកយកបញ្ញាទាំងអស់ហ្នឹងមកប្រសាទលោកនៅពេលដែលព្រះអង្គប្រសាទលោកនោះមានរឿងច្រើនណាស់រឿងអ្នកខ្លះចោទព្រះអង្គគ្រប់បែបយ៉ាងណាស់រដ្ឋធម្មនុញ្ញជាដើមដូចជាទេវទត្តណាញោមណាហើយយើងសួរថាពេលហ្នឹងព្រះសម្មាសម្ពុទ្ធមិនមានបញ្ញាឬមានមានបញ្ញាត្រាស់ដឹងរួចហើយបណ្ដាសត្វខ្លះក៏មិនអាចប្រោះបានញោមណាចឹងយើងទាំងអស់គ្នាក៏អញ្ចឹងពេលណាយើងរៀនសូត្រយើងចេះដឹងចង់យកបញ្ញាទៅប្រាប់គេពន្យល់គេហើយក្នុងការប្រាប់គេពន្យល់ពេលក៏មានរឿងរ៉ាវច្រើនណាតាមនិស័យគឺខ្លះក៏មិនទៅចិត្តតាមនិស័យស្ដាប់តាមនិស័យរបស់សត្វអញ្ចឹងណាញោមកណាតើណាទោះបីយ៉ាងណាក៏ដោយឲ្យយើងមានចិត្តព្រមវិហារធម៌មេត្តាករណាមួយតោពេខាហ្នឹងចង់ឲ្យគេបានសុខយើងចេះតែនិយាយទៅចេះតែប្រាប់ទៅបើមើលកាលៈទេសៈដែរណាញោមអាចប្រាប់បានណាគេយល់ក៏យល់តែគេមិនយល់ក៏ហៅទៅជានិស័យមកគេហ្នឹងក៏យើងបានបន់ដែរគណាបានហ្នឹងបានបានគេមកផ្លឹងល្អញីបានហ្នឹងបើយើងបញ្ជួលប្រាប់គេហើយគេខឹងស្អប់មកវិញយើងខឹងស្អប់គេទៅវិញអាហ្នឹងបាទណាញោមណាយើងចង់ឲ្យតែគេស្ដាប់យើងគោរពយើងថាយើងមានតម្លៃខ្ពស់ពោះជាងគេអញ្ចឹងអាហ្នឹងក៏បានដែរមិនមិនត្រូវត្រូវណាកណាអូគេថាយើងប្រាប់គេពយល់គេមិនចង់បានអីទេអត់ទេអត់មានចង់បានឲ្យតែឯងមកគ្រប់ផ្លៃអង្គមព្រះសំបាននេះបាននោះអត់ទេណាញោមកណា
គេថាចង់ឲ្យអ្នកឯងនឹងយល់ការប៉ັດផោរួចផុតអំពីទុកបានសេចក្តីសុខដូចគ្នាប៉ុណ្ណឹងចាំបានប៉ុណ្ណឹងណាញោមនឹងបានត្រូវផ្លូវក្តានអញ្ចឹងញាតិញោមពុទ្ធបរិស័ទដែលជាអ្នករសាសិលញោមយើងកាន់តែធ្វើដំណើរទៅមុខណាញោមណាពីមួយឆ្នាំទៅមួយឆ្នាំអាយុកាន់តែច្រើនការរស់នៅក៏មិនដឹងនៅពីណាញោមក៏អញ្ចឹងអាត្មាក៏អញ្ចឹងដូចគ្នាអញ្ចឹងហើយយើងជាអ្នករក្សាសិលយូរណាស់ហើយគូតគូកំប្រឹងសិក្សាអំពីសិក្ខាបទញោមកម្មបទដែលញោមបានរក្សានៅពេលបន់ក្តីនៅពេលថ្ងៃសិលក្តីឬក៏ពេលថ្ងៃណាក្តីសិក្ខាបទមិនច្រើនទេញោមសិក្ខាបទ5សិក្ខាបទ8ហ្នឹងយើងមើលចូលឡើងចូលឡើងបើសិនឲ្យញោមបានសិក្សាចំណេះដឹងទូទៅផងមិនយូរទេពីពីថ្ងៃញោមយល់អស់យល់ខ្លះអត់ខ្លះបាទបើសិនជាញោមបានសិក្សាចំណេះដឹងទូទៅអីក៏ស្ដាប់លោកអីច្រើនពីសិល5ហ្នឹងទៅញោមយល់ហ่ะបានខ្លះគុណចាស់ខ្ញុំយល់ក៏មិនបានទាំងអស់ទេបាទអញ្ចឹងពេលដែលញោមតាំងចិត្តរក្សាសិលហ្នឹងគឺថាសិលអង្ការឡើងសិលគឺសិលធម៌គឺគុណធម៌អំពើល្អការឡើងពីការប្រតិបត្តិដោយផ្លូវកាយផ្លូវវិជ្ជានិងផ្លូវចិត្តខ្ញុំហ្នឹងយកនៅទីណាក៏រសាសិលបានដែរខ្ញុំណានៅផ្ទះនៅវត្តនៅតាមផ្លូវគឺឲ្យតែញោមគិតញោមនិយាយញោមធ្វើអ្វីៗទៅតាមលក្ខណៈបទទាំងអស់នោះវាសមបានសំខាន់គឺរក្សាធ្វើទាំង3ហ្នឹងឲ្យល្អធ្វើទាំង3គឺតាមលក្ខណៈបទទាំង5ទាំង8ហ្នឹងខ្ញុំណាជាគុណធម៌របស់ញោមទាំងអស់គ្នាជាអ្នកកាន់ពុទ្ធសាសនាហើយសិលកាលណាបើមានសិក្ខាបទជាប់លោកមែនតើទេតជាញោមតជាកាយតជាចិត្តតជាវិជ្ជាហ្នឹងងាយខឹងងាយខ្លោតងាយប្រើពាក្យអីធំធំងាយធ្វើអកកិរិយាគេឃើញដឹងថាខ្លួនឯងខឹងចេះចោលណាញោមបីថាក្រោយក៏អាចទាញវិញបានមិនទៅទាំងមូលសតិនោះឆាប់ដឹងគុណចាស់ទីណាដូចខំចូលតាមអញ្ចឹងថ្ងៃនេះបាទសូមរំលឹកញោមពីសិក្ខាបទប៉ុណ្ណឹងដើម្បីឲ្យញោមគិតពិចារណាដែលអាចធ្វើបានគួរហើយគួរសិក្សាសិក្ខាបទនឹងលំអិតឲ្យយល់ច្បាស់គោលផ្លូវរបស់ញោមដែលញោមត្រូវរក្សាតាមបីបានបានកសលកម្មច្រើនមានសេចក្តីសុខពិតប្រកបនៅក្នុងបច្ចុប្បន្នផងតែមានសល់ពិតប្រកបនៅបច្ចុប្បន្នបានសុខហ្នឹងណាសុខទាំងអស់គ្នាចិត្តជាប៉ុន្តែសុខចំពោះអ្នករសាញោមគណាអ្នកមិនរសាមិនសុខហ្នឹងណាពិតអញ្ចឹងហើយឧទាហរណ៍ថាប្តីរសាប្រពន្ធមិនរសាវិញអត់សុខហ្នឹងណារសាទាំងអស់គ្នាគណាញោមព្រោះដើរផ្លូវតែមួយយល់ឃើញថាតម្លៃតែមួយអស់នឹងគ្នាហើយដល់ផ្លូវ2អមរៈដល់ផ្លូវ2គឺវាបែកគ្នាណាខ្ញុំផ្លូវបែកជា2ត្រង់នៃការយល់វាខុសគ្នាអញ្ចឹងទៅมันអត់តម្លៃគ្នាអត់យល់ចិត្តគ្នាបាទយើងត្រូវធ្វើអ្វីៗដូចគ្នាទៅបានយើងបានសុខស្ងប់ទៅប្រកបថ្ងៃនេះជាថ្ងៃប្រហោះ15កើតខែស្រាស្រា
ឆ្នាំកលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី15ខែសីហាគឺសករាជ2019ជាថ្ងៃសិលទុំបីតថ្ងៃក៏បរាណខ្វាយយើងឲ្យឈ្មោះថាថ្ងៃសិលអមពីព្រោះអីសិលសំខាន់ណាថ្ងៃសិលហ្នឹងគឺជាថ្ងៃដែលញាតិញោមពុទ្ធបរិស័ទមិនធ្វើតសិលឯណាគឺធ្វើទានហើយនឹងភាវនាខ្ញុំហើយបូរាណខ្មែរយើងយកសិលមកដាក់ពីព្រោះឲ្យតម្លៃសិលហ្នឹងជាបុណ្យផ្សេងផ្សេងខ្ញុំឲ្យតម្លៃសិលហ្នឹងជាទានជាភាវនាអញ្ញាតញោមផ្ដោតអារម្មណ៍ទៅលើសិលហ្នឹងរក្សាសិលហ្នឹងឲ្យបានតម្លៃសិលហ្នឹងដើម្បីសេចក្ដីសុខពិតប្រាកដហ្នឹងតោះចឹងថ្ងៃសិលនេះអាត្មានឹងលើកយករឿងមួយឲ្យឈ្មោះហៅថារឿងឧបសាលហកព្រាមតោះឧបសាលហកព្រាមតោះគឺនាំញាតិញោមទៅមើលកំពូលភ្នំកិច្ចកោតណាញោមភ្នំកិច្ចកោតញោមដែរលើគាត់ទៅលើក៏មាននៅក្នុងរឿងព្រះពុទ្ធសាសនាយល់មកភ្នំកិច្ចកោតហ្នឹងនៅលើកំពូលភ្នំហ្នឹងមានចន្លោះមួយមានកំពូលភ្នំ3យល់មកហើយចន្លោះហ្នឹងគឺព្រាហ្មណ៍ហ្នឹងគាត់យល់ថាជាចន្លោះជាទីដីមួយដែលមិនមានអ្នកណាយកសពអីទៅកាត់ទៅចោលទៅបញ្ចុកទៅបូជានៅទីនេះទេគឺជាទឹកដីបរិសុទ្ធចង់ធ្វើកន្លែងដីបរិសុទ្ធកប់ពុទ្ធសាលាកព្រាហ្នឹងគាត់ចង់នៅកន្លែងហ្នឹងគណៈដើររកកន្លែងដីគេគាត់ស្លាប់ទៅក៏គាត់ប្រដានកូនគាត់ថាកូនណាពេលដែលពុកស្លាប់ទៅយកពុកទៅកប់នៅកន្លែងហ្នឹងព្រោះកន្លែងហ្នឹងជាដីបរិសុទ្ធក្រៅពីកន្លែងហ្នឹងសុទ្ធតែកន្លែងដែលគេកប់មនុស្សបូជាមនុស្សចោលមនុស្សសាក់សោកហ្នឹងណានគររាជគ្រឹះយល់មកនៅក្នុងនគររាជគ្រឹះហ្នឹងមានគ្រួសារមួយអ្នកហ្នឹងគាត់ហ្នឹងឈ្មោះហៅថាអតៈសាលហកព្រាមគេគាត់មានកូនប្រុសតែម្នាក់ណាកូនប្រុសម្នាក់ឆ្លាញ់យ៉ាងណានេះយល់មកនៅក្នុងកំពេញភាគ26ខ្ញុំធ្លាប់មានកូនឆ្លាញ់កូនប្រុសយ៉ាងណាខ្ញុំកូនល្អស្រឡាញ់មកគិតតែដល់ទៅបើមានកូនស្រីផងកូនប្រុសផងឆ្លាញ់ស្មើគ្នាពេលតែមួយហ្នឹងកូនឆ្លាញ់តែមួយហ្នឹងទៅណាកូនប្រុសកូនស្រីខ្ញុំឆ្លាញ់មួយណាចឹងស្មើគ្នាកណ្ដាលបងកូនប្រុសមុនឆ្លាញ់អខ្ញុំស្រីស្រីព្រះច្រើនឆ្លាញ់កូនប្រុសជាងកូនស្រីឬក៏ឆ្លាញ់កូនស្រីច្រើនជាងកូនប្រុសតែបងមកស្រីហើយតែឆ្លាញ់តែអូននឹងបងអូដូចតែយើងមិនឆ្មើស្រីហើយស្រីហើយកូនពើគឺឆ្លាញ់ខ្ញុំក្តាច់ទេកូន5គឺឆ្លាញ់ស្មើគ្នាប៉ុន្តែកូនពើឆ្លាញ់លើគេតិចហើយរៀងខ្លួនជាងគេតិចឯងចិត្តឯងដូចគ្នាទេកូនម្ចាស់បង្កថាការពងយើងចង់បានកូនស្រីមុនឬកូនបងក៏មុនបងចេះជាភាពច្រើនយំយំម្នាក់ម្នាក់មានអារម្មណ៍មានចិត្តខកខានគ្នាចឹងហើយប៉ុន្តែជាភាពច្រើននៅក្នុងសង្គមមួយ
តម្លៃដែលសង្គមឲ្យហ្នឹងគឺឲ្យប្រុសខ្លាំងជាងស្រីណាញោមហើយមិនដឹងថាប្រពៃណីវប្បធម៌ហ្នឹងល្អឬក៏អាក្រក់ទេប៉ុន្តែការដែលមើលឃើញលក្ខណៈនៃបរិសុទ្ធហើយលក្ខណៈនៃស្ត្រីគឺបរិសុទ្ធហ្នឹងអាចធ្វើឲ្យវៃច្រើនជាស្ត្រីអញ្ចឹងហើយបរិសុទ្ធហ្នឹងហាក់ដូចជាមានតម្លៃជាស្ត្រីប៉ុន្តែដល់ប្រពៃណីវប្បធម៌ឲ្យតម្លៃហួសហេតុពេកវាខ្លាយទៅជាមិនល្អទីខ្លះហ្នឹងស្ត្រីហ្នឹងត្រូវទៅនៅខាងឪពុកម្ដាយក្មេកហើយបំរើអពុកម្ដាយបំរើបងប្អូនហ្នឹងហើយប្រទេសខ្លះវាក៏ប្រុសហ្នឹងទៅនៅខាងឪពុកម្ដាយស្រីហើយប្រុសហ្នឹងបំរើឪពុកម្ដាយហ្នឹងតែគុណខ្ញុំកណារមាននៅពេលដែលគុណមានសង្ឃដូចកាលអញ្ចឹងខ្ញុំកណារគិតឃើញថាខាងម្ដាយខ្ញុំកណារនៅនោះគាត់ស្រឡាញ់តែកូនប្រុសច្រើនជាងកូនស្រីវាមកគាត់ថាកូនប្រុសធ្វើអីអីបានទាំងអស់ចាំទៅកន្លែងណានៅកន្លែងណាបានតូចចិត្តដល់ពេលមកពេលខ្ញុំកណារខ្ញុំមានកូនស្រីហើយនិងកូនប្រុសកូនស្រីខ្ញុំគេថាគេអត់ព្រមទេមនុស្សប្រុសធ្វើអីបានក៏គេធ្វើបានដែរមនុស្សប្រុសធ្វើអីកើតក៏ធ្វើកើតតែកាលពីមុនខ្មែរគឺពីយូរឆ្នាំ30 40ឆ្នាំមុនมันអាចមានតែកូនស្រីណាទៅពីប្រទេសខ្មែរមកសហរដ្ឋអាមេរិកបានទេតែដល់ពេលឥឡូវនេះទោះអ្នកឯងទៅដល់កន្លែងណាក៏គេទៅដល់កន្លែងហ្នឹងនឹងហើយតែកូនស្រីខ្ញុំកណារថាមកឯងធ្វើឲ្យត្រូវអត់ស្មើទេបើយកស្មើគឺថាឲ្យស្មើគ្នាទោះបីកូនប្រុសម៉ែធ្វើការខ្ញុំក៏ធ្វើការដែរគេប្រាប់ខ្ញុំកណារថាអញ្ចឹងហើយខ្ញុំហ្នឹងនិយាយពីវប្បធម៌សង្គមអាមេរិកហ្នឹងគឺវប្បធម៌ស្មើភាពគ្នាយល់មកគេហៅថា equality គឺប្រុសនិងស្រីមានសមត្ថភាពដូចគ្នាប៉ុន្តែនេះគឺជាច្បាប់រដ្ឋធម្មនុញ្ញនេះគឺជាប្រព័ន្ធគ្រប់គ្រងដឹកនាំរបស់អាមេរិកយល់ប៉ុន្តែនៅក្នុងគោលក្បាលមនុស្សគ្រប់គ្នានៅតែមិនទាន់ទទួលស្គាល់អាចឲ្យយកមើលបែកជួនប្រធានាធិបតីរីកលឹមតំក៏រួតជាប្រធានាធិបតីពីរដងអត់មានពីណាប្រមគាត់ធ្វើជាប្រធានាធិបតីអូខេហើយប្រវត្តិសាស្ត្រអាមេរិកមិនទាន់មានប្រធានាធិបតីស្រីទេអញ្ចឹងវានៅក្នុងគោលការណ៍មនុស្សមិនទាន់ទទួលយកហើយយកមកបច្ចុប្បន្នរដ្ឋធម្មនុញ្ញឬក៏ពពកធម៌អាមេរិកជាង200ឆ្នាំហ្នឹងគឺវាមាននៅក្នុងសង្គមហ្នឹងហើយអញ្ចឹងនៅប្រទេសផ្សេងផ្សេងមើលទៅផ្សេងៗដឹកនាំប្រទេសបានហើយហ្នឹងហ្វីលីពីនតែកូនអូហ្វីលីពីនអង់គ្លេសអាឡម៉ង់សហរដ្ឋអាមេរិកស្ទេតអូស្ត្រាលីតៃវ៉ាន់ហុងកុងហ្នឹងមានផ្សេងៗដឹកនាំប្រទេសខ្មែរយើងក៏ធ្លាប់មានដែរហ្នឹងនិយាយពីគុណភាពរបស់នៅប្រុសនៅស្រីតាមពិតគឺថាប្រុសអាចធ្វើឲ្យវាច្រើនជាងស្រីតែខ្ញុំមានការពិតប៉ុន្តែដែលយើងឲ្យតម្លៃថាណានាមួយអន់ជាងណាណាមួយអន់ជាងណាវាខ្លាយទៅជាវប្បធម៌មួយដែលមិនអាចឲ្យមនុស្សនឹងស្មើភាពគ្នាឲ្យវាមានជំនួសតតែងនៅក្នុងសង្គមដូចដែលយើងមាននៅក្នុងប្រវត្តិសាស្ត្រនេះណាខ្ញុំតែយើងឲ្យតម្លៃមនុស្សស្មើគ្នាណាមានសមត្ថភាពធ្វើបានធ្វើទៅហើយយក
ព្រោះថាប្រុសអាចធ្វើជានាយករដ្ឋមន្ត្រីបានមានលក្ខខណ្ឌដើម្បីធ្វើព្រោះតែស្រីទៅអញ្ចឹងដែរញោមថាធ្វើអីក៏បានដែរជាវប្បធម៌សមភាពគ្នាញោមដែលនោះអាចទទួលយកបានហើយនៅក្នុងប្រទេសខ្លះខ្លះជាច្រើនដូចជានៅឥណ្ឌាជាដើមញោមស្រីហ្នឹងត្រូវអពុកម្ដាយហ្នឹងលៀកការជាមួយនឹងបរិបតាំងពីកាលមកក៏មានដែររងគ្រោះវេទនាហើយអាស្រ័យនេះគ្មានសម្ដីមួយម៉ាត់និយាយតវ៉ានេះគ្មានតែទៅខាងប្រុសទៅធ្វើបាបយ៉ាងណាយ៉ាងណាទៅនឹងរស្មីរងគ្រោះដោយសារតែការមិនឲ្យភាពស្មើគ្នានឹងឯងព្រោះអញ្ចឹងជាទូទៅនៅក្នុងសង្គមក្តីនៅក្នុងគ្រួសារក្តីគឺថាបរិបអាចធ្វើអ្វីៗបានច្រើនជាងស្ត្រីប៉ុន្តែជីវភាពធម៌ឲ្យតម្លៃប្រុសលើសខ្លាំងពេកជាងស្ត្រីនឹងខ្លាចទៅជាបញ្ហាញោមចឹងហើយបានជាមាតាបិតាជាយាមដើម្បីតម្លៃកូនឲ្យស្មើគ្នាប្រុសក៏ដើរស្រីក៏ដើរទោះបីតម្លៃកូនណាជាងកូនណាក៏មិនអត់ដឹងញោមលាក់មិនលាក់មិនអត់ដឹងញោមកូនណាដឹងគឺរឿងណាណាញោមបើតាមកណាមើលក្នុងសហរដ្ឋអាមេរិកហ្នឹងវាវប្បធម៌ចាញ់គ្នាមិនថាប្រុសនឹងចេះជាស្រីទេតាមការពិតវប្បធម៌ចាញ់គ្នាហ្មងដោយហ៊ីលារីដោយអីបែបហ្នឹងសារវប្បធម៌ចាញ់គ្នាទេបណ្ដាសពនេះវាធ្វើខ្លាំងទៅវាទៅពំរួយវាលែងគិតពីស្រីភាពហើយគិតចាញ់គ្នាហ្មងអំបាក់សលហកព្រៀងហ្នឹងគាត់មានកូនប្រុសមួយណាកូនប្រុសហ្នឹងមិនដឹងឈ្មោះអីទេក្នុងគម្ពីររាតកូនប្រុសអញ្ចឹងហើយពេលដែលគាត់ចាស់ចរៀលទៅគាត់នឹកឃើញចង់នៅកន្លែងណាហើយខ្ញុំកំណត់ចាស់បុរាណតាំងពីរាប់ពាន់ឆ្នាំហើយនៅតែចង់អញ្ចឹងខ្ញុំហូកន្លែងតែឡើយយើងនៅចង់អញ្ចឹងខ្ញុំអញ្ចឹងខ្លាប់តែចង់នៅកន្លែងណាខ្លាប់ហ្នឹងហូកន្លែងដីស្អាតកុំឲ្យមានសក់សពហ្នឹងហើយចង់នៅតែឯងអូខំតែឯងអូដីបរិសុទ្ធអូអញ្ចឹងអំបាសាលាកព្រៀងហ្នឹងក៏ប្រាប់កូនគាត់ថាកូនណាទេដែរអំពុកស្លាប់ទៅសូមកូនយកសពអំពុកនេះទៅបូជានៅកន្លែងដីដែលបរិសុទ្ធកុំឲ្យមានសពមនុស្សមុននៅកន្លែងហ្នឹងគឺថាមានតែពុកមួយទេបរិសុទ្ធសុខសាន្តតែម្ដងអញ្ចឹងកូនហ្នឹងក៏សួរពុកថាលោកពុកតើកូនធ្វើម៉េចនឹងដឹងថាកន្លែងណាជាដីបរិសុទ្ធនោះអញ្ចឹងហើយសូមលោកពុកប្រាប់កូនផងកន្លែងណាទៅលោកពុកក៏នាំកូនឡើងលើកំពូលភ្នំកិយកោនេះឡើងលើកំពូលភ្នំកិយកោទៅដល់លើកំពូលភ្នំហើយទៅដល់ដីចំកណ្ដាលកំពូលភ្នំនឹងមានកំពូលភ្នំ3នៅចន្លោះកំពូលភ្នំទាំង3ហ្នឹងគឺឧបកសាលាកព្រៀមចំនៅកន្លែងហ្នឹងញោមចង់អល់ប្រាប់កូនកូននៅកន្លែងហ្នឹងតែឪចាំនៅណាពេលដែរអង្គស្លាប់ទៅសូមកូនយកសពអង្គហ្នឹងមកដាក់នៅកន្លែងហ្នឹងនិយាយរៀបរាប់ឲ្យដឹងគ្រប់សពច្បាស់ណាស់ហើយក៏នាំមកពុកកូនត្រឡប់មកវិញចុះមកក្រោមមក
ពីកំពូលភ្នំចុះមកក្រៅមកក៏ជួបអិសីម្នាក់អិសីគឺជាអ្នកធ្វើធននៅក្នុងព្រៃភ្នំណាញោមអិសីឃើញបរិះទៅពីអ្នកអពុកកូននឹងក៏សួរថាណែព្រៀមតើអ្នកមកពីទីណាហើយព្រៀមជាកូននឹងក៏ឆ្លើយប្រាប់តើបងអិសីថាខ្ញុំមកពីមើលកន្លែងសម្រាប់ទុកឪពុករបស់ខ្ញុំក្រោយពីគាត់ស្លាប់ទៅព្រោះជាបណ្ដាំរបស់គាត់ហើយអេសៃហ្នឹងក៏សួរថាអញ្ចឹងកន្លែងណាដែលឪពុករបស់អ្នកនឹងចង់នៅកន្លែងហ្នឹងវាយ៉ាងម៉េចថាកន្លែងហ្នឹងជាកន្លែងបរិសុទ្ធជាទឹកដីបរិសុទ្ធមិនមានសពមនុស្សណាម្នាក់នៅទីហ្នឹងពីមុនមកទេគេថាគ្មានកន្លែងកប់សពមានកន្លែងបូជាសពមានកន្លែងចោលសពហ្នឹងគឺបរិសុទ្ធតែម្ដងទឹកដីហ្នឹងអញ្ចឹងឯងនាំយើងទៅមើលកន្លែងហ្នឹងនៅកន្លែងណាអញ្ចឹងទាំង៣អ្នកហ្នឹងព្រៀមនឹងកូនព្រមទាំងអិសីនឹងក៏ឡើងទៅលើកំពូលភ្នំវិញហើយជំអល់ប្រាប់អិសីថាកន្លែងហ្នឹងលោកតាបងអិសីដែលគប់របស់ខ្ញុំនឹងចាំនៅក្រោយទៅស្លាប់ទៅហើយតាបងអិសីហ្នឹងគាត់ជាអ្នកសម្រាប់ធរចំខ្ពស់ហ្នឹងណាគាត់ជាអ្នកបានអភិញ្ញានិងសមាបត្តិអាចមើលឃើញការស្លាប់កើតនៃសត្វណាញោមគឺថាសត្វនឹងស្លាប់កើតប្រមាណជាថោសត្វនឹងយ៉ាងម៉េចខ្លះគាត់មើលឃើញអញ្ចឹងគាត់សម្លឹងមើលដីហ្នឹងហើយគាត់មើលបរាជាឪពុកហ្នឹងព្រៀមហ្នឹងក៏គាត់ឃើញថាអូបរោះអូបាសាលាកព្រៀមនឹងបានស្លាប់ការស្លាប់នឹងចំនួន14000ជាតិហើយណាញោមមក14000ជាតិហ្នឹងញោមឆើតណាស់បង14000ជាតិដែលស្លាប់ការកើស្លាប់សារការកើស្លាប់ហើយឈ្មោះតដែរឈ្មោះឧបកសាលាកព្រៀមហើយមកនៅកន្លែងនឹងដដែល14000ជាតិស្លាប់14000ជាតិឈ្មោះតាតានៅកន្លែងហ្នឹងតាខ្ញុំចង់នៅតែកន្លែងហ្នឹងអត់ចង់ទៅណាហើយតាបោះអសីហ្នឹងប្រាប់ថាកន្លែងហ្នឹងមិនបានជាកន្លែងបរិសុទ្ធទេមិនបានជាកន្លែងគ្មានសពមនុស្សទេពីមុនមកហ្នឹងណែឯងស្លាប់នៅកន្លែងហ្នឹង14000ជាតិមកហើយតាមការស្លាប់ហ្នឹងណាពេលតាបោះហ្នឹងប្រាប់ព្រៀមតាំងពីអ្នកឪពុកកូននឹងអញ្ចឹងដូចហើយឪពុកកូននឹងក៏មានអារម្មណ៍មានចិត្តថាបើអញ្ចឹងមិនចាំបាច់ថានៅកន្លែងហ្នឹងទេកន្លែងណាក៏បានណាយូដែរស្ដាប់ហើយសុំមានសោកណាហូតដីណាអត់មានសោកសោកណាអញ្ចឹងហើយបានជាបុរាណខ្មែរយើងយូ
បុរាណខ្មែរយើងពេលដែលដង្ហែសពទៅបូជាគេធ្វើខ្លះខ្ញុំអឺគឺគាត់ឲ្យយើងនឹងដើរមុខក្តាមជុះដែរខ្ញុំមកហើយកូនសមាជិកគ្រួសារដើរមុខក្តាមជុះហើយចងស្បូវផ្លាំងនៅក្តាមជុះហើយដើរទៅប្រាច់លៀកខ្ញុំមកហើយមិនព្រាចទេគណៈព្រាចទេព្រាចព្រាចព្រាចបងព្រាចលៀកព្រាចលៀកបងថាត្រូវពៀសំណព្រាកូនម្ចាស់ព្រាចព្រាចអូនថាប្រាចពេលដែលគាត់ព្រាចលៀកហ្នឹងយើងមើលទៅហាក់ដូចជាគ្មានន័យណាញោមចិត្តព្រាចព្រាចទៅមិនដឹងមានន័យថាម៉េចព្រាចគឺអីលៀកហ្នឹងលៀកហ្នឹងស្អីយើងព្រាចគឺអីណាញោមក្នុងនៃដែលយើងព្រាកលៀកហ្នឹងខ្ញុំដែរឃើញណាឃើញគ្រប់គ្នាណាខ្ញុំឃើញនឹងស្រុកអាមាយមានបាទជំនាន់អាមាយក៏ឃើញទីជំនាន់យើងទៀតក៏ឃើញកាន់ឃើញហ្នឹងខ្ញុំហ្នឹងបូរាណនេះស្រុកអាមាយគេធ្វើស្រុកអាមាយគេធ្វើតែយើងព្រាកលៀកហ្នឹងលៀកហ្នឹងមានន័យថាឆ្អឹងអញ្ចឹងឆ្អឹងរបស់យើងហ្នឹងសល់ព្រាកអញ្ចឹងសល់ពេញដីសល់អញ្ចឹងឯងហើយយើងជាអ្នកព្រាកឆ្អឹងហ្នឹងព្រាកលៀកហ្នឹងគឺឲ្យយើងគិតអំពីឆ្អឹងរបស់ញោមណាញោមបើឆ្អឹងរបស់យើងក្តីឆ្អឹងរបស់អ្នកដទៃក្តីហ្នឹងគឺអញ្ចឹងនៅលើផែនដីហ្នឹងគឺថាច្រើនណាស់មានទីណាដែលគ្មានឆ្អឹងមនុស្សហ្នឹងទេញោមហ៎ព្រោះម្នាក់ម្នាក់ការស្លាប់ស្លាប់ការការស្លាប់ស្លាប់ការរាប់ទៀតមកហើយដល់ប្រមាណជាតិញោមហ៎ហ៎អញ្ចឹងហើយឲ្យយើងពិចារណាអញ្ចឹងហើយហើយបានជាយើងត្រូវពិចារណាអញ្ចឹងអឺការពិចារណាចាំណាឃើញអញ្ចឹងទៅវាមានផលអីមានផលអីមានផលកុំខ្លាចងាប់ទេងាប់កើតកើតងាប់ងាប់កើតចុះអូមានផលគឺផលមានច្រើនទៅតាមខ្សែមនុស្សហ្នឹងយំប៉ុន្តែផលដែរបុរាណខ្មែរអប់រំយើងហ្នឹងឲ្យយើងបានផលមួយគឺនៅណៃធំថប់នៃការការស្លាប់ស្លាប់កើតក្នុងវិវត្តសង្សារនេះអញ្ចឹងគុនចាស់អអានចាំគោខានអនតាត្រៃយៈហ្នឹងណាអយើងស្លាប់ហើយកើតជាងកើតហើយស្លាប់ឃើញយើងហូរទឹកណែយូរសំរែងបោកខ្លួនប្រាណដែរក្នុងវត្តដាក់នៅអត់នេះសោះរាប់ម៉ឺនហើយយើងនៅណៃក្នុងការការស្លាប់ហ្នឹងរាប់ម៉ឺនដូចព្រាមវិញបានជាងការស្លាប់ហ្នឹងកើតរាប់ស្លាប់នៅវត្តកាលណាបើនៅណៃមិនបានយើងសម្រាប់ខ្លួនណាអត់ទេមិនខ្លះតែនៅណៃបើមិនចង់រស់ទេសម្រាប់ខ្លួនអឺស្លាប់តែកាលមកទៀតក្នុងវត្តដាក់វិលតដាលហ្នឹងសម្រាប់ទៅបាបខ្លួនបើយើងនៅណៃហើយយើងខំប្រឹងធ្វើបន់បន់ទៅឲ្យរួចចាក់ទុកទៅអឺខំប្រឹងធ្វើបន់ខំប្រឹងធ្វើអំពើល្អខំប្រឹងធ្វើទៀនសាសនាធម៌ហ្នឹងណាដើម្បីឲ្យខ្លាយទៅជាមនុស្សល្អកាន់តែល្អបរិសុទ្ធអរនៅក្នុងសង្គមនេះយើងបានសុខផងហើយដល់ពេលយើងស្លាប់ទៅក៏យើងបានសុខការកើតស្លាប់នេះវាខ្លីអញ្ចឹងវាមិនច្រើនអញ្ចឹងណានឿយណាយនឿយណាយអញ្ចឹងឯងបើយើងមិននឿយណាយចង់មកកើតចង់ស្លាប់ចង់មកកើតចង់ស្លាប់នៅតែនឹងណាញោមតែនឹងហើយមិននៅនឹងបានសុខទៅមិនអីទេមិនសុខផងញោមទេបាទយើងសោកបោកសង្រេងរងគ្រោះរឿងរ៉ាវរាល់ដល់មិនផុតអឺ
ប្រែគាត់មិនផុតការស្លាប់ប៉ុនរួចចាក់ទុកអំផុតអំពីការកើស្លាប់គឺប្រតិបត្តិតាមពុទ្ធសាសនាតែផងតាមគណៈចិត្តមិនដូចពីចំណងពុទ្ធទេសិតកូនស្ដាច់សិតកូនសិតថៃលែងចង់បានស្អីទាំងអស់តវរតធរដើម្បីស្វែងរកជីវិតតមុខដល់ប្រមល់ការស្លាប់ប៉ុន្តែក្នុងមនុស្សបឋិជនសពថ្ងៃតាមគណៈមើលមកគាត់នឹងមិនទាន់បានផុតមួយទេព្រោះលោកលន់នឹងមិនចេះចប់ការដែលសន្សំបុណ្យកុសលនឹងធ្វើមិនបានទេវាបានផលទៅតាមការធ្វើរបស់យើងមិនមែនធ្វើជាតិនឹងបានជាតិនឹងយើងធ្វើច្រើននៅក្នុងជាតិនឹងយើងក៏បានដើរទៅមុខច្រើនអញ្ចឹងទៅបាទបើយើងធ្វើតិចនៅក្នុងជាតិហ្នឹងយើងក៏បានដើរទៅមុខហ្នឹងតិចទៅខ្ញុំបើយើងមិនធ្វើសោះតែយើងនៅកន្លែងហ្នឹងណាខ្ញុំតែយើងស្លឹងឃើញនៅកន្លែងហ្នឹងធ្វើប៉ុន្តែវាមិនងាយផុតទេវាព្រោះចិត្តមនុស្សលោកសងថ្ងៃហ្នឹងមនុស្សលោកភាកច្រើនយើងទាញមកជំនាន់ព្រះអរហន្តមួយមួយងាយដែរបានចូលបរិនិព្វានតើព្រះអង្គបានចម្រើនប្រមាណអសង្ខ័យប្រមាណជាតិមកហើយដែរបានសម្រេចនឹងយើងក៏អត់ដឹងហើយបើព្រះអង្គឧទ្ទេសទៅដែរថាព្រះអង្គមានញាណត្រង់ដឹងគឺមិនមែនតិចឆ្នាំទេសិតតែរាប់កាប់រាប់អសង្ខ័យមកហើយដែរព្រះអង្គបានសម្រេចមួយមួយហ្នឹងចាមិនមែនតិចឆ្នាំទេយើងមិនចាំបាច់កត់ច្រើនអ្វីដែលយើងចង់បានមិនមែនតែក្នុងអនាគតទេមិនមែនតែក្នុងជាតិខាងមុខទេគឺជាតិនឹងផងហើយពាក្យថាសន្សំតែបើយើងចង់ប្រឹងធ្វើល្អទៅយើងបានសុខស្ងប់ច្រើនគ្នាសុខស្ងប់យ៉ាងម៉េចនៅក្នុងគ្រួសារយើងសុខស្ងប់គ្នានៅក្នុងពុយពូមូលតកោយើងសុខស្ងប់នៅក្នុងសង្គមជាតិរបស់យើងទាំងមូលយើងសុខស្ងប់ហ្នឹងណាអូហ្នឹងគឺផលបុណ្យបច្ចុប្បន្នអញ្ចឹងណាផលបុណ្យបច្ចុប្បន្នហើយដល់ផលបុណ្យអនាគតដែលយើងសុខស្ងប់នៅក្នុងបច្ចុប្បន្នហើយអនាគតក៏យើងសុខស្ងប់ទៀតញោមពាក្យថាសន្សំយើងត្រូវតែសន្សំយើងត្រូវតែសន្សំតិចតិចតិចយើងមិនដឹងថាជាតិណាយើងមិនផុតយើងអត់ដឹងទេញោមដែលជាអ្នកធ្វើបុណ្យហ្នឹងត្រូវយកបុណ្យហ្នឹងដាក់ជាប់នៅក្នុងខ្លួនណាដាក់ក្នុងចិត្តហ្នឹងត្រូវតែដាក់ជាប់យ៉ាងម៉េចកើតតោះតែយើងមានបញ្ញាដែរណាបើយើងអត់មានបញ្ញាស្គាល់បុណ្យហ្នឹងណាអត់ទេអស្ចារ្យបងតើយើងបញ្ញាយើងមកវត្តយើងទៅខំប្រឹងធ្វើបុណ្យតាំងពីព្រឹករហូតដល់យប់មួយថ្ងៃពីរថ្ងៃដល់ត្រឡប់ទៅវិញបានបងអីគេសួរថាបានបងអីណាអត់ដឹងអត់ដឹងណាយើងយើងដឹងយើងបច្ចុប្បន្នឆ្លើយបានណាយើងយើងដឹងយើងចង់ធ្វើនេះមួយនេះមួយប៉ុន្តែយើងឆ្លើយកែបច្ចុប្បន្នកាលទីកាលអញ្ចឹងពីព្រោះយើងអត់មានបញ្ញាក្នុងការនិយាយក្នុងការបញ្ជួរក្នុងការមើលឃើញណាយើងគឺខ្លីណាស់សពតែយើងយល់យើងដឹងមួយខែយើងមានតែ4សាលឯគួរយើងចំណាយក្នុងពេលកន្លះម៉ោងយើងត្រូវអប់រំចិត្តស្ដាប់តិចច្រើនក្តីច្រើនមួយម៉ាត់ក្តីក៏ជាធម៌របស់ស្រពុទ្ធពិសេសណាគុំចាស់ខ្ញុំកណាហ្នឹងហើយចាំបានពេលវេលារបស់ចាល់បានជាថ្ងៃសិលថ្ងៃសិលឲ្យយើងបានសម្រាប់ចិត្តទាំងអស់គ្នាពីមកហ្នឹងគឺថាប្រសាហ្នឹងខ្ញុំអរយ៉ាងហើយណាស់ក្រុមបាយនៅទីនេះមួយគៀថាបានតែមួយនឹងក៏ប្រសើរជាងអត់ដែរគឺថានឹងចិត្តកណាកណាអរយោមពិចារណាខ្លួនឯងទៅថ្ងៃនេះបានធ្វើឲ្យខ្លះណាយោមឲ្យចិត្តរបស់យោមកាយរបស់យោមអ្វីៗដែលយោមបានថ្ងៃនេះមិនខ្លាចយ៉ាងម៉េចនឹងពិចារណាឃើញនៅផលដែលយោមបានធ្វើថ្ងៃនេះគឺថាអារម្មណ៍នៅក្នុងបន់នោះវាមានណាយោម
បើថាញោមអត់មានពិចារណាអញ្ចឹងទេផុតទៅនឹងទៅនៅទីនឹងធ្វើហើយហើយញោមធ្វើហើយហើយខ្ញុំក៏វាត្រឡប់ទៅចាត្រឡប់ទៅវិញបាត់អស់លេងអស់ហើយហើយអានឹងទៅថាហើយហើយបាទញោមបើយើងពិចារណាគឺបនយើងនឹងមានជាប់ដកក្នុងចិត្តជានិច្ចនឹងហៅថារតិប្រធានណាញោមសូមប្រធានគឺអំនៅក្នុងអារម្មណ៍ជាបនមានព្រះនិព្វានជាអារម្មណ៍ណាញោមបងសង្កេតតាមទួលណាស់ណាស្តាប់តាមទួលអរគុណចារបស់ទៅចម្រើនពរញោមតាមពីរឿងអបកសាលាកព្រាមគឺគាត់ការស្លាប់ស្លាកើតនៅក្នុងវិញ្ញាណអសង្សារហ្នឹង14,000ជាតិគាត់ចង់នៅតែទីកន្លែងដែលគាត់ធ្លាប់នៅហើយញោមវាជាពាក្យជប៉ុនចឹងញោមហើយញោមអ្វីដែលគាត់ធ្វើពីមុនមុនមកវាជាពាក្យរហូតគឺគាត់ចង់ទៅតែកន្លែងហ្នឹងគាត់យកតែកន្លែងហ្នឹងឲ្យគេគាត់ក៏អញ្ចឹងយឺក៏អញ្ចឹងញោមហើយជាពាក្យជប៉ុនហ្នឹងដូចតែគ្នាក៏ប្រសិនឡើងជាពាក្យជប៉ុនហ្នឹងឡើងណាញោមមកដាក់ហ្នឹងហើយគាត់មានបនមានសំណាងបានជួបនឹងអេសីអេសីបានប្រាប់គាត់ហើយគាត់ក៏បានដល់នៅត្រៃលក្ខណៈសោតគាត់យល់ឃើញទីទុក្ខអរិយអរតាគាត់ឡើងប្រាថ្នាអ្វីដែលគាត់ចង់បានពីមុនមកហ្នឹងទទួលយកការសុទ្ធហ្នឹងនៅកន្លែងណាក៏បានដែរគាត់បានសម្រេចធម៌ទៀតតាហ្នឹងនៅក្នុងព្រះត្រៃ3:26គុណម្ចាស់ហើយជើងទាំងអស់គ្នាគឺមានការជំពាក់ហ្នឹងញោមណាបើមានកូនជំពាក់នឹងកូនមានផ្ទះជំពាក់នឹងផ្ទះមានទ្រព្យសម្បត្តិជំពាក់នឹងទ្រព្យសម្បត្តិបើយើងលែងជាប់ជំពាក់ទៅណាទៅតែនៅកន្លែងណាក៏បានណាញោមណាបើចង់សុំសម្រាប់តញោមទាំងអស់គ្នាប្រមូលប្រសល់ផលបុណ្យដែលកើតចេញអំពីអមិសទាននិងធម្មទានថ្ងៃនេះអតិកុសលជូនទៅដល់បុព្វការីជួនមានមេត្តាបៃតាជីដូនជីតាមានទីការទាំង7សំដានបានដាក់បែកចែកឋានក្នុងកណ្ដោខាងមុខហើយក៏សូមអស់លោកទាំងអស់បានដឹងបានឮបានទទួលយកនូវបំណងសាររបស់ញាតិញោមគ្រប់គ្រប់គ្នាបានរួចផុតអំពីទុក្ខបានសុខរហូតតទៅហើយញោមទាំងអស់គ្នាក៏សូមបានប្រកបនៅពុទ្ធពរទាំងឡាយ4ប្រការជួយអាយុសូមបានអាយុវែងបណ្ណៈសម្មិញពរសម្បល់កាយសប្បាយឆាប់ឆាយសុខៈសម្បានសុខកាយសប្បាយចិត្តអរិយសម្ញាណកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានយាងយោប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយសាធុសាធុសាធុមុនឆាន់សិនឯងកូនចាស់បងឆាន់សិនកណាមុនឆាន់សិនចាំបងស្គាល់កណាមុនឆាន់សិនទៅតាមសម្ដួលកូនចាស់ឲ្យគ្រូកាពះញាប់ពេកតាមតំណើទុកពេលរយូរតិចតែ